ៅលើទឹកដីខ្មែរកាន់តែច្រើនឡើងច្រើនឡើងពលគឺកិត្តិត្រឹមពាក់កណ្ដាលទី2នៃសតវត្សទី18ពលរដ្ឋយូណានាមបានមករស់នៅទីពេញលើដែនដីកម្ពុជាក្រោមរួចទៅហើយក្រោយពីបានចូលបោះទីតាំងរឹងមាំលើទឹកដីខ្មែរហើយរដ្ឋអំណាចយួនចាប់ផ្ដើមរងអសយោបាយការពារទឹកដីទាំងនេះនិងបានប្រើគ្រប់អសយោបាយដើម្បីលុបបំបាត់អត្តសញ្ញាណរបស់ខ្មែរជាក់ស្ដែងនៅឆ្នាំ1815យួនបានកេណ្ឌប្រជាពលរដ្ឋខ្មែរច្រើនពាន់នាក់ឲ្យសង់បន្ទាយទាហានមួយយ៉ាងធំនៅមាត់ជ្រូកប្រយោជន៍ដើម្បីទប់ទល់នឹងការវាយប្រហារណាមួយពីសំណាក់ប្រជាខ្មែរយួនបានបង្ខំខ្មែរឲ្យជីកព្រែកវិញទេឬឯកសារខ្លះហៅព្រែកយួនកាត់ពីខេត្តមាត់ជ្រូកទៅខេត្តពីមដែលមានប្រវែងប្រមាណ54គីឡូម៉ែត្របំណងគឺដើម្បីយកព្រែកជីកនេះទុកធ្វើជាខ្សែបន្ទាត់ព្រំដែនរវាងខ្មែរនិងយួននៅថ្ងៃក្រោយឯកសារប្រវត្តិសាស្ត្រខ្មែរក្រោមលើកឡើងថាក្នុងកំឡុងពេលនៃការជីកព្រែកនេះជនជាតិយួនបានធ្វើបាបនិងមើលងាយមកលើប្រជាពលរដ្ឋខ្មែរយ៉ាងខ្លាំងពួកគេជាថ្មីថាខ្មែរជាជាតិខ្ជិលច្រអូសមិនចូលចិត្តធ្វើការងារពួកគេបានយាយដំបង្ខំខ្មែរឲ្យធ្វើការដោយសត្វធាតហើយចំណែកខ្មែរណាដែលប្រឆាំងនឹងគេគេចាប់យកមកកប់ត្រឹមកធ្វើជាមុំចង្ក្រានដើម្បីដាំទឹកឲ្យចវាយឬអង្លឿនរបស់គេផឹកលើពីនេះនៅពេលដែលយួនបង្ហូរទឹកចូលព្រែកគេមិនបានអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងធ្វើការនឹងជាមុនឡើយខ្មែរជាច្រើនត្រូវលងទឹកស្លាប់ដោយសារការទម្លាក់